គម្ពីរហូសេជំពូក6ខ3ទំព័រ1174ចូលឲ្យយើងបានស្គាល់ព្រះយេហូវ៉ាចុះហើយមានព្យាយាមនឹងស្គាល់ទ្រង់តទៅឯដំណើរដែលទ្រង់យាងចេញមកនោះទៀងដូចជាអរុណរះហើយទ្រង់នឹងយាងមកឲ្យយើងរាល់គ្នាដូចជាទឹកភ្លៀងគឺដូចជាភ្លៀងចុងរដូវដែលតែងតែស្រោចស្រពផែនដីដូច្នេះហើយបានជាការដែលយើងមើលនៅក្នុងព្រះបន្ទូលរបស់ផងព្រះអម្ចាស់បើនិយាយជាពាក្យសាមញ្ញយើងអាចចាប់បានងាយងាយប៉ុន្តែបើសិនជាប្រើសេចក្តីប្រៀបធៀបប្រើជាសេចក្តីអាកំបាំងប្រើជាសុភាសិតពាក្យកាប់ខ្លោងឬក៏ជាពាក្យដែលមានអត្ថន័យជ្រៅជ្រះនៅក្នុងប្រើជាលក្ខណៈស្ដាច់ឬក៏ជាភាសាបាលីដែលមាននៅក្នុងបទគម្ពីរនោះគឺយើងពិបាកនឹងយល់អញ្ចឹងហើយបានជាព្រះម្ចាស់សព្វហតិឲ្យយើងរៀនពីព្រះបន្ទូលព្រះដើម្បីឲ្យយើងអាចយល់នៅកន្លែងណាដែលយើងមិនអាចចាប់បានអំណាចនៃព្រះវិញ្ញាណទ្រង់នឹងជួយឲ្យយើងអាចទទួលយកបានស្គាល់ព្រះយេហូវ៉ាចុះពេលណាដែលយើងឮថាពាក្យស្គាល់នេះគឺជាការចាំបាច់មួយនៅក្នុងព្រះបន្ទូលព្រះការស្គាល់នៅក្នុងព្រះបន្ទូលព្រះគឺជាការជាក់លាក់ភាពពិតប្រាកដការយល់ដឹងដែលចិត្តយើងច្បាស់លាស់ជាមួយនឹងព្រះពេលដែលយើងនិយាយថាខ្ញុំស្គាល់ព្រះគឺបងប្អូនអាចពន្យល់អាចប្រាប់អាចនិយាយពីព្រះអង្គទៅដល់អ្នកដទៃបានបើសិនជាយើងនិយាយថាខ្ញុំស្គាល់ព្រះតែដល់ពេលមានអ្នកខ្លះសួរយើងហើយយើងមិនអាចប្រាប់បានជាបញ្ហាមួយដែលបញ្ជាក់ឲ្យយើងដឹងថាពាក្យដែលយើងថាស្គាល់នោះមិនទាន់ច្បាស់លាស់មិនទាន់ពិតប្រាកដមិនទាន់ត្រឹមត្រូវដោយព្រោះយើងមិនអាចប្រាប់ពីការដែលយើងស្គាល់ចំពោះព្រះអង្គដូច្នេះភាពពិតប្រាកដភាពជាក់ច្បាស់យើងអាចប្រាប់យើងអាចឆ្លើយដល់អ្នកដែលសួរចំពោះយើងឲ្យគេបានដឹងពីការដែលយើងស្គាល់ចំពោះព្រះពេលដែលយើងបានព្យាយាមបន្តទៅទៀតយើងរៀនពីព្រះម្ចាស់ថែមទៀតនោះយើងបានឃើញពីលក្ខណៈយ៉ាងច្រើនចំពោះអង្គព្រះដ៏ជាព្រះព្រះដ៏ធំព្រះដ៏អស្ចារ្យនេះធ្វើឲ្យយើងដឹងពីព្រះម្ចាស់នៅអ្វីដែលសំខាន់នៅក្នុងចិត្តរបស់យើងពេលដែលយើងមានការចាប់អារម្មណ៍ថែមទាំងជួយគំនិតរបស់យើងឲ្យបានស្គាល់នូវភាពជាក់ច្បាស់នេះថែមទៀតបន្តទៀតធ្វើឲ្យយើងមានចំណង់ចិត្តចង់ដឹងពីព្រះអង្គចឹងហើយបានស្គាល់ថាអ្នកដែលជឿចំពោះព្រះម្ចាស់ជាតួអង្គព្រះគឺយើងរៀនពីព្រះអង្គពេលដែលយើងរៀនគឺយើងឃើញការអស្ចារ្យដែលកើតឡើងនៅក្នុងអង្គព្រះអង្គពេលនោះហើយដែលធ្វើយើងមានការចាប់អារម្មណ៍យើងចេះតែចង់ស្គាល់ចង់ដឹងចង់យល់ពីព្រះម្ចាស់បន្តហើយបន្តទៀតមិនចេះចប់សម្រាប់ជីវិតដែលយើងរស់នៅក្នុងលោកនេះឡើយសូមបងប្អូនមើលគម្ពីរអេសាយជំពូក54ខ13ទំព័រ967
បិទកំពីបាននិយាយថាឯកូនចៅទាំងប៉ុន្មានរបស់ឯងនឹងធ្វើជាសះរបស់ព្រះយេហូវ៉ាហើយវារលគ្នានឹងមានសន្តិសុខជាបរិបូរណ៍អញ្ចឹងឯងថាកូនចៅរបស់យើងនឹងត្រូវបានរៀនពីព្រះអង្គម្ចាស់គឺព្រះទ្រង់ជាអ្នកបង្រៀនដល់នៅក្នុងការដែលបកប្រែបានបកប្រែថាឯកូនចៅទាំងប៉ុន្មានរបស់ឯងនឹងធ្វើជាសះរបស់ព្រះយេហូវ៉ាយើងយល់ហើយសះព្រះយេហូវ៉ាបានសេចក្តីថាគឺជាអ្នកដែលរៀនពីព្រះអញ្ចឹងហើយបានធ្វើឲ្យយើងមានការពិបាកនឹងចាប់យកអត្ថន័យដែលព្រះបន្ទូលនេះនឹងត្រូវបើកសម្ដែងអត្ថន័យចំគឺព្រះបានបង្ហាត់បង្រៀនដល់កូនចៅរបស់យើងកូនចៅណាដែលបានរៀនពីព្រះនោះនឹងមានសន្តិសុខជាបរិបូរណ៍បានសេចក្តីថាមិនមែនជាការបាត់បង្ហាត់បង្រៀនរបស់មនុស្សទេទោះបីជាមនុស្សជាអ្នកបង្រៀនមែនក៏ប៉ុន្តែជាពាក្យរបស់ព្រះជាប្រជេស្តារបស់ព្រះក៏ជាអំណាចនៃព្រះវិញ្ញាណព្រះដែលព្រះម្ចាស់បានបង្រៀនដល់កូនចៅរបស់យើងអស់កូនចៅណាដែលបានស្ដាប់ដែលបានរៀនពីព្រះបន្ទូលព្រះនោះនឹងមានសន្តិសុខជាបរិបូរណ៍សំខាន់ណាស់ជាជីវិតដែលមនុស្សលោកប៉ងប្រាថ្នាចង់បានខ្ញុំឮចាស់ចាស់តែងតែនិយាយថាមួយជីវិតគាត់ចង់បានតែសេចក្តីសុខគាត់មិនចង់ឃើញសេចក្តីលំបាកសេចក្តីក្រំគ្រាសេចក្តីវេទនានៅក្នុងឆាកជីវិតទេពីព្រោះវាពិបាកណាស់សូមឲ្យតែបានសុខនោះគាត់សប្បាយចិត្តហើយទោះបីជាមិនคลายទៅជាអ្នកមានស្រុកស្ដប់យ៉ាងណាក្តីក៏សូមឲ្យតែបានសុខនៅក្នុងក្រុមគ្រួសារជាបំណងរបស់មនុស្សដូច្នេះសេចក្តីសំខាន់ដែលព្រះបានមានព្រះបន្ទូលនៅថ្ងៃនេះដែលយើងបានស្គាល់សេចក្តីពិតស្គាល់ព្រះម្ចាស់ពិតប្រាកដនៅពេលដែលយើងបានបង្ហាត់បង្រៀនដល់កូនរបស់យើងតាមពាក្យរបស់ព្រះតាមព្រះបន្ទូលដែលបានបង្ហាត់បង្រៀនចំពោះយើងទៅដល់កូនចៅណាដែលស្ដាប់ដែលទទួលយកនឹងមានសន្តិសុខជាបរិបូរណ៍សន្តិសុខមានន័យថាសុខដែលកើតឡើងអំពីសេចក្តីស្ងប់គឺយើងអត់មានសេចក្តីពុះកញ្ជ្រោលនៅក្នុងចិត្តរបស់យើងដោយកាលពីគ្រាដែលយើងគ្មានសេចក្តីសុខសាន្តរបស់ព្រះនោះឡើយបើយើងបានទទួលពាក្យនេះពិតមែននៅក្នុងចិត្តរបស់យើងគឺយើងជាមនុស្សមួយដែលមានលក្ខណៈសប្បាយនៅក្នុងជីវិតហើយមានអំណរនៅក្នុងជីវិតយើងមើលបន្តទៅទៀតឯដំណើរដែលទ្រង់យាងចេញមកនោះធៀបដូចជាអរុនរះពន្លឺបងប្អូនពេលព្រឹកដែលយើងហៅថាប្រលឹមស្រាងចាប់ដើមភ្លឺព្រៀងព្រៀងមែនទេដូច្នេះពេលដែលអរុនរះគឺយើងឃើញពន្លឺភ្លឺបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងភ្លឺឡើងភ្លឺឡើងច្បាស់ឡើងច្បាស់ឡើងនេះគឺព្រះម្ចាស់ចង់ប្រាប់ថាដំណើរដែលទ្រង់យាងមកពេលដែលព្រះម្ចាស់បានយាងមកមករកមនុស្សគឺអ្នកណាដែលជួបជាមួយនឹងព្រះអង្គអ្នកនោះនឹងបានភ្លឺឡើងភ្លឺឡើងភ្លឺបន្តិចម្ដងរហូតដល់យើងភ្លឺកាន់តែច្បាស់នៅក្នុងជីវិតដែលយើងឆ្ងល់ពីជីវិតនេះថាមិនដឹងជាមានលក្ខណៈដូចម្ដេច
ហើយអ្វីបានជាជីវិតវាត្រូវជួបការនេះការនោះការលំបាកការទុក្ខសោកការឈឺចាប់ពេលដែលយើងជួបជាមួយនឹងព្រះអង្គព្រះអង្គបំភ្លឺពីជីវិតនេះឲ្យយើងស្គាល់យ៉ាងច្បាស់អស់អ្នកដែលបានទុកចិត្តអ្នកដែលស្គាល់ព្រះអង្គចង់រៀនពីព្រះអង្គគឺព្រះម្ចាស់បានឲ្យជីវិតយើងភ្លឺឡើងយល់ពីតម្លៃនៃការស្គាល់ព្រះដ៏ពិតប្រាកដនេះគម្ពីរមួយទៀតជាជំនួយដល់បងប្អូនសាមយូអែលទី2ជំពូក23ខ4នៅក្នុងទំព័រ447មានបន្ទូលថាអ្នកនោះនឹងបានដូចជាពន្លឺនៅពេលព្រលឹមស្រាងកាលថ្ងៃកំពុងតែរះជាពេលព្រឹកមេឃស្រឡះដែលមានស្មៅពន្លកពីដីឡើងដោយពន្លឺភ្លឺមកក្រោយពេលភ្លៀងធ្លាក់ប្រៀបធៀបច្រើនណាបងប្អូនហើយនៅថ្ងៃនេះយើងរៀនហើយយើងនឹងយល់ទាំងអស់គ្នាបទកំពីនេះគឺជាជំនួយមួយសម្រាប់បំភ្លឺឲ្យយើងស្គាល់ពីពាក្យថាអរុនរះអ្នកនោះនឹងបានដូចជាពន្លឺនៅពេលព្រលឹមចេះតែភ្លឺឡើងមែនទេភ្លឺបន្តិចម្ដងភ្លឺបន្តិចម្ដងកាន់តែភ្លឺឡើងនៅក្នុងជីវិតរបស់ផងយើងកាលថ្ងៃកំពុងតែរះពេលដែលថ្ងៃកំពុងតែចាប់ផ្ដើមរះឡើងរះឡើងជាពេលព្រឹកមេឃស្រឡះបងប្អូនហើយបើថ្ងៃរះហើយមេឃស្រឡះយ៉ាងដូចម្ដេចពន្លឺនឹងកាន់តែច្បាស់តែបើមានពពកមកគឺវាស្រអាប់គឺមិនច្បាស់ទេតែបើមេឃស្រឡះគឺព្រឹកឡើងគឺច្បាស់ដូច្នេះការអ្វីដែលយើងបានរៀនពីព្រះអង្គសព្ទហតីឲ្យយើងយល់យ៉ាងជាក់ច្បាស់នៅក្នុងការដែលយើងឮព្រះបន្ទូលព្រះការដែលយើងជញ្ជឹងគិតពិចារណាពីព្រះបន្ទូលរបស់ផងព្រះអង្គគឺព្រះអង្គសព្ទហតីឲ្យយើងច្បាស់កុំឲ្យយើងមិនទិលកុំឲ្យយើងសង្ស័យកុំឲ្យយើងស្មាននៅក្នុងព្រះគឺព្រះអង្គម្ចាស់ចង់ឲ្យយើងពិតប្រាកដបើយើងរៀនបានមួយម៉ាត់គឺឲ្យមួយម៉ាត់នោះពិតប្រាកដច្បាស់លាស់នេះជាបំណងរបស់ព្រះពីព្រោះការដែលយើងមិនច្បាស់ធ្វើឲ្យយើងមានបញ្ហាក្នុងសេចក្តីជំនឿបើកាលណាបងប្អូនច្បាស់ជាមួយនឹងព្រះអង្គជំនឿបងប្អូនគឺមិនរង្គើទេទោះបីមានបញ្ហាឧបសគ្គទោះបីកិច្ចការអ្វីកើតឡើងនៅក្នុងជីវិតនេះយ៉ាងណាក្តីបងប្អូនរឹងមាំជាមួយនឹងព្រះនៅពេលដែលមានថ្ងៃរះនិយាយស្មៅបានដោះឡើងហើយភ្លៀងបានធ្លាក់មកស្មៅដូចម្ដេចល្អមែនទេបងប្អូនស្រស់បំប្រោកមើលទៅឃើញខៀវស្រងាត់ដោយទឹកភ្លៀងដោយពន្លឺនៅក្នុងព្រះបន្ទូលបានបើកសម្ដែងថាភាពដែលយើងបានស្គាល់ព្រះការដែលយើងយល់នៅក្នុងព្រះបន្ទូលកាន់តែចម្រើនឡើងលូតលាស់សេចក្តីល្អល្អនៅក្នុងសេចក្តីជំនឿដែលព្រះបានប្រទានមកបានទទួលពរពីព្រះអង្គភ្លៀងគឺជាព្រះពរព្រះជាសេចក្តីព្រះភិបនៅលើលោកីយ៍ទាំងមូលនេះសេចក្តីសុខសាន្តសេចក្តីចម្រើននៅក្នុងជីវិតគឺព្រះជាអ្នកប្រទានព្រះអង្គអត់ព្រួយប្រហាតីក៏អត់ក្ដួលប្រហាតីនឹងពាក្យដែលគេមិនស្គាល់ប្រពោរបស់ផងព្រះដែរប៉ុន្តែព្រះអង្គម្ចាស់ទ្រង់នឹងជួយដល់អ្នកណាដែលអរប្រគុណស្គាល់នូវប្រពោរដែលព្រះបានប្រទានឲ្យសូមបងប្អូនមើលកំពីអេសាយជំពូក60ខ1ចូលក្រោកឡើងហើយភ្លឺមកចុះត្បិតពន្លឺរបស់ឯង
បានមកដល់ឯងហើយសេរីល្អនៃព្រះយេហូវ៉ាក៏បានរះឡើងដល់ឯងដែរសេចក្តីពិតប្រកបក្នុងសេចក្តីជំនឿនេះធ្វើឲ្យយើងបានមានពន្លឺព្រះពេលណាពន្លឺព្រះបានមកដល់ជីវិតរបស់ផងយើងយើងនឹងបានស្គាល់ពីសេរីល្អនៃព្រះដែលបានរះឡើងក្នុងសេចក្តីជំនឿដែលយើងមានចំពោះព្រះអង្គម្ចាស់សេរីល្អនៃព្រះបង្ហាញពីសេចក្តីអំណរក្នុងជីវិតសេចក្តីរីករាយសេចក្តីអស្ចារ្យសេចក្តីដែលយើងនឹកស្មានមិនដល់នៅពេលដែលបងប្អូនបានទទួលពរពីព្រះអង្គហាក់ដូចជាចិត្តរបស់យើងហាក់ដូចជាអស់យ៉ាងពន់ពេកក្រៃហាក់ដូចជាឃើញមួយអ្វីមួយដែលពិសេសសម្រាប់ជីវិតដែលយើងរស់នៅលើលោកីនេះដូច្នេះសេរីល្អនៃព្រះបង្ហាញពីភាពមួយដែលពិសេសវិសាលដែលជីវិតយើងមានភាពអស្ចារ្យនៅក្នុងជីវិតឃើញពីការដែលព្រះយកប្រតិយទុកដាក់ឃើញពីការដែលព្រះផ្គត់ផ្គង់ដែលព្រះជួយការពារដែលព្រះអង្គម្ចាស់ទ្រង់បានថែរក្សាមកទល់ពេលសប្តាហ៍នេះទ្រង់យាងមកចំពោះអ្នកដែលជឿចំពោះព្រះអង្គដែលបងប្អូនមានទំនាក់ទំនងជាមួយនឹងព្រះដែលបងប្អូនហៅរោគនាមរបស់ផងព្រះអង្គពេលដែលព្រះអង្គម្ចាស់យាងមកពេលបងប្អូនស្រែករោគព្រះសូមឲ្យព្រះអង្គម្ចាស់ជួយព្រះអង្គម្ចាស់ទ្រង់នឹងប្រទានពរពរដែលព្រះឲ្យបងប្អូនមិនមែនតិចតួចទេរហូតដល់ហូរហៀភ្លៀងចុងរដូវគឺបញ្ជាក់ថាផែនដីនឹងត្រូវទទួលភាពសើមដូច្នេះពរដែលព្រះឲ្យយើងគឺហូរហៀមិនមែនតិចតួចដូចយើងគិតទេច្រើនណាស់ប៉ុន្តែអ្នកខ្លះបដោតទៅលើតែទ្រព្យសម្បត្តិថាជាពពោរបស់ព្រះពពោរបស់ព្រះមិនមែនសំដៅទៅលើតែទ្រព្យសម្បត្តិមួយមុខទេគឺសពគ្រប់ដែលជីវិតត្រូវការអ្វីដែលបងប្អូនត្រូវការជាចាំបាច់គឺខ្យល់ដង្ហើមបើបងប្អូននៅមានខ្យល់ដង្ហើមជាពពោរមួយដ៏ពិសេសដែលព្រះបានផ្ដល់ឲ្យរូបរាងកាយយើងមានសុខភាពមមួនសុខភាពល្អវិសេសវិសាលបំផុតធំធេងណាស់ដែលមនុស្សមានសុខភាពមានល្អតើមានគំនិតមានអារម្មណ៍យ៉ាងដូចម្ដេចពិបាកណាស់បើជីវិតនេះរស់ដោយសារថ្នាំបងប្អូនគិតពិចារណាបងប្អូនរស់ដោយមានសុខភាពល្អដោយពោមកអំពីព្រះបងប្អូនញ៉ាំបាយឆ្ងាញ់បងប្អូនគេងលក់ស្រួលចិត្តបងប្អូនបានស្ងប់ស្ងាត់ជាប្រពោមួយដ៏ធំធេងដែលព្រះបានប្រទានឲ្យមើលជីវិតអ្នកដែលកើតមកឈឺរហូតប្រើថ្នាំបងប្អូនគិតមើលតើតើគ្នាលំបាកយ៉ាងដូចម្ដេចលំបាកយ៉ាងក្រៃលែងនៅក្នុងជីវិតពេលនោះហើយដែលអ្នកនោះអាចដឹងថាជីវិតដូចជាគ្មានន័យគ្មានអ្វីឲ្យសប្បាយឲ្យមានអំណរនៅក្នុងជីវិតសោះពីព្រោះមានសភាពក្រំក្រៀតាំងពីពេលដែលកើតមកដូច្នេះជីវិតយើងដែលយើងជឿចំពោះព្រះមិនមែនមានន័យថាយើងគ្មានការនោះទេយើងមានការនោះប៉ុន្តែសំខាន់ដែលព្រះឲ្យភាពស្ងប់ស្ងាត់សន្តិភាពនៅក្នុងចិត្តហៅថាជាសេចក្តីសន្តិសុខដែលមាននៅក្នុងចិត្តរបស់ផងយើងអរគុណដល់ព្រះអង្គដែលជីវិតយើងបាន
ស្គាល់ព្រះដ៏ពិតប្រាកដដែលព្រះម្ចាស់ជួយដល់កម្រិតនេះដូច្នេះបងប្អូនត្រូវចាំព្រះពរព្រះគឺធំធេងណាស់សម្រាប់ជីវិតអ្នកដែលជឿព្រះអង្គគឺពិតប្រាកដជួនកាលបងប្អូនយើងគិតមើលបើយើងរស់នៅកណ្ដោយកណ្ដែម្នាក់ឯងគ្មានសេចក្តីអំណរប៉ុន្តែបើបងប្អូនមានព្រះបន្ទូលព្រះបងប្អូនស្គាល់ព្រះពិតប្រាកដព្រះអង្គម្ចាស់ជាមិត្តសម្លាញ់ព្រះម្ចាស់ជួយយើងមានអំណរមានសេចក្តីរីករាយនៅក្នុងចិត្តហើយមានលំនឹងនៅក្នុងសេចក្តីជំនឿថែមទៀតពី UL ជំពូក2ខ23ដូច្នេះពួកកូនស្រុកក្រុងស៊ីយ៉ូនអើយចូលអរសប្បាយឡើងចូលមានសេចក្តីរីករាយក្នុងព្រះយេហូវ៉ាជាព្រះនៃឯងចុះពីព្រោះទ្រង់បានប្រទានភ្លៀងដំបូងមកតាមខ្នាតត្រឹមត្រូវទ្រង់បង្អើឲ្យភ្លៀងធ្លាក់ចុះសម្រាប់ឯងរាល់គ្នាគឺជាភ្លៀងដើមនិងភ្លៀងចុងរដូវដូចកាលមុនបងប្អូននឹកចាំទេនៅពេលដែលព្រះយេស៊ូវគ្រីស្ទត្រូវគេវាយដំព្រះអង្គបញ្ជូនព្រះអង្គម្ចាស់ទៅឆ្កាងអ្នកណាដែលយំចំពោះព្រះអង្គគឺកូនស្រីក្រុងស៊ីយ៉ូនបានយំចំពោះព្រះអង្គតែព្រះអង្គម្ចាស់ប្រាប់ថាកុំឲ្យយំនឹងព្រះអង្គឯងជួយឲ្យយំចំពោះកូនចៅអ្នករាល់គ្នាវិញចុះដូច្នេះអស់អ្នកដែលជឿព្រះចូលអរសប្បាយឡើងចូលមានសេចក្តីរីករាយក្នុងព្រះយេហូវ៉ាជាព្រះនៃឯងចុះពីព្រោះទ្រង់បានប្រទានភ្លៀងដំបូងមកតាមខ្នាតត្រឹមត្រូវព្រះពរនៃព្រះបង្អើមកដល់រាសទ្រង់អ្នកដែលជឿព្រះម្ចាស់គឺត្រឹមត្រូវតាមពេលវេលាដែលទ្រង់សព្វប្រហាតីឃើញថាយើងអាចទទួលបានព្រះទ្រង់ផ្ដល់ហើយការដែលព្រះទ្រង់ផ្ដល់មិនមែនផ្ដល់តែដើមរដូវទេរហូតដល់ចុងរដូវទៀតបានសេចក្តីថាបងប្អូនបានហើយបានទៀតគឺភាពពោពេញនៅក្នុងជីវិតគឺពិតប្រាកដមែនទេដែលចិត្តរបស់បងប្អូនអរសប្បាយរីករាយដោយព្រោះសេចក្តីល្អដែលជីវិតបានទទួលនៅក្នុងកាលដែលយើងរស់ក្នុងលោកីយ៍នេះដោយព្រោះសេចក្តីដែលយើងស្គាល់ព្រះជាច្បាស់ហើយយើងព្យាយាមនឹងស្គាល់ទ្រង់តទៅទៀតមិនតែប៉ុណ្ណោះបងប្អូននឹងបន្តរៀនយកចំណេះនៅក្នុងព្រះបន្ទូលសម្រាប់ជួយដល់កូនចៅនិងអ្នកដទៃផ្សេងទៀតឲ្យបានឃើញពន្លឺរបស់ព្រះគេនឹងឃើញព្រះពររបស់ព្រះដែលមានលើជីវិតបងប្អូនដែលបានស្គាល់ចំពោះព្រះពិតហើយបងប្អូននឹងខ្លាចជាពន្លឺដល់ព្រលឹងមនុស្សជាច្រើននៅលើលោកីយ៍នេះសូមអរគុណដល់ព្រះម្ចាស់